아이 왜 너 뭐야 이 rồi qua quay lại tôi quay cho pi tắc này pi tắc rồi បានពោមួយក្រមឲ្យពោហ្នឹងអូពោស្រីមើអឺចឹងដាក់ល្អបងអូពោមួយពីរបីអុយថ្ងៃនេះមិនបួនទេថ្ងៃនេះអាចឡើងច្រើនថ្ងៃណាមើហ៎នៅខាងនេះម្ដងអានេះតិចដែរទេចេះតែយុទ្ធណាអូប្លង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 